ក្រសួងមហាផ្ទៃលោកសខេងនិរសិលនេះលើកឡើងថាក្រសួងនឹងសាងសង់ផ្ទះសំណាក់ពន្ធនាគារដើម្បីបន្ធូរភាពតានតឹងរបស់ទណ្ឌិតដល់គ្រួសារមានជីវភាពធូរធារក្នុងពិធីផ្ទេរដំណែងរបស់អគ្គនាយកពន្ធនាគារពីលោកគួយប៊ុនសុនទៅលោកច័ន្ទកំសែងលោកសខេងបានថ្លែងថាក្រុមហ៊ុនឯកជននឹងសាងសង់ផ្ទះសំណាក់ពន្ធនាគារនេះដោយសាររដ្ឋមិនមានលទ្ធភាពក្នុងការចំណាយការសាងសង់លោកបន្តថា តែសំណាក់ពន្ធនាគារដែលនឹងសាងសង់ក្រោយពិធីបុណ្យចូលឆ្នាំខ្មែរនេះនឹងជួយរួមចំណែកពង្រឹងសន្តិសុខការអប់រំការប្រែមនុស្សដើម្បីឈានទៅធ្វើសមាហរណកម្មការឃុំឃ្លូនបើយើងគាត់យកទៅដាក់ខ្នោះដាក់គុកដាក់ច្បាប់គ្នាត្រង់ទៅវិញសួរថាតើអ្នកនឹងអាចកែប្រែបានទេអញ្ចឹងអ្នកណាដែលគាត់មកក្រុមគ្រួសារគេមានលទ្ធភាពគេសុំការអនុញ្ញាតជាគោលការណ៍ដើម្បីនឹងគេចេញលុយបង់ថ្លៃនឹងណា បងថ្លៃនឹងទៅបន្ទប់ទៅដេកបន្ទប់មួយពីរនាក់ឬម្នាក់ឯងតាមជាក់ស្ដែងនិយាយទៅហើយបងតិចតួចអញ្ចឹងទៅអានឹងវាបទូបទថយដល់ការចំណាយថាវិការរបស់រដ្ឋដែរក្នុងនេះអញ្ចឹងឯងអត់មានក្រៅពីនឹងឯងតែក្រៅពីនឹងគឺថិតក្រោមគោលការណ៍ច្បាប់ពន្ធនាគារទាំងអស់មិនឯងទៅនៅក្នុងសេរីតាមចិត្តអីទេមិនឯងជាប់គុកនៅជាប់គុកអញ្ចឹង លោកសខេងបានថែមថាការមានផ្ទះសំណាក់ពន្ធនាគារនិងប្រោតប្រយោជន៍យ៉ាងច្រើនដល់អ្នកជាប់ឃុំធ្វើឲ្យអារម្មណ៍ជូនអីធ្វើអារម្មណ៍គេវាមិនចង្អៀតចង្អល់ណាបាទវាមិនស្មុគស្មាញហើយយើងអាចញែកញែកអ្នកគ្រឿងញៀនមកថាឥឡូវពុកម្ដាយមានប្រព្រឹត្តសេរីកូនអីចឹងគ្រឿងញៀនយ៉ាងទៅចង់យកកូនដាក់ម្ដុំអីចឹងទៅមកឡែងអីទៅគេអាចនឹងមានលទ្ធភាពគេជួយព្យាបាលជួយអីតាមលទ្ធភាពណាសហការជាមួយខាងពន្ធនាគារ បតាមលោកសខេងរហូតមកដល់ពេលនេះកម្ពុជាមានតនដិតដល់កំពុងជាប់ឃុំទូទាំងប្រទេសចំនួន 19,150 នាក់លោកបន្ថែមថាចំនួនតនដិតកើនឡើងជារៀងរាល់ឆ្នាំហើយធ្វើឲ្យចំនួនអ្នកជាប់ឃុំមានសមាភាពយ៉ាងខ្លាំងជាមួយលទ្ធភាពទុក